ឥឡូវ តោះ មកដល់រឿងខ្ញុំវិញរឿងខ្ញុំនេះក៏ជារឿងមួយដែលខ្ញុំបានពិចារណាច្រើនពេលហើយថាខ្ញុំគួរតែនិយាយអត់ព្រោះបងប្អូនដឹងហើយថាខ្ញុំឡើងកម្មវិធីច្រើនពីធំធំនឹងយើងទៀតនឹងកម្មវិធីមួយតុកភ្លឺមួយទៀតអញ្ចឹងរឿងហ្នឹងក៏ខ្ញុំចង់ចែកម្លែកដែរតែខ្ញុំគិតថាតើគួរនិយាយរបៀបម៉េចដើម្បីឲ្យបងប្អូនគាត់ស្ដាប់ហើយគាត់សប្បាយគាត់សម័យចេញរូបភាពជាមួយនឹងរឿងមួយហ្នឹងរឿងមួយហ្នឹងខ្ញុំសុំអញ្ចេះខ្ញុំសុំអត់ឲ្យបងប្អូនជឿ100%ទេខ្ញុំឲ្យបងប្អូនស្ដាប់ដើម្បីជាការកំសាន្តចុះ បាទ ហើយរឿងនេះក៏ជារឿងមួយដែលខ្ញុំរកចំណុចដើម្បីជាចំណេះដឹងឬមួយក៏ជាសារអប់រំអត់ឃើញដូចគ្នាមានន័យថាគឺលោងសុទ្ធ ឥឡូវសំណួរសួរដល់លោកមកឯងមែន លោងខ្ញុំហ្មងហើយរឿងហ្នឹងគឺមានតួអង្គច្រើនមែនតើនៅក្នុងសាច់រឿងមួយហ្នឹងហើយខ្ញុំរត់ដូចខ្ញុំនិយាយអញ្ចឹងវាគឺជាទស្សនភាពមួយដែលខ្ញុំកន្លែងមួយដែលទស្សនភាពមួយត្រូវបានគេ set up ដូចនៅក្នុងកុនអញ្ចឹង ឥឡូវសួរសិនស្អីខ្ញុំសួរសំដីសំដី fan ណារឿងហ្នឹងហិលអត់ ហិល ហិល តោះបងប្អូនស្គាល់ហើយយើងមិនមានសំណង់សល់ពីសង្គមនៅនៅនៅឥឡូវខ្ញុំនិយាយសំណង់សង្គមបងប្អូនក៏ជាយល់ហើយខ្ញុំខ្ជិលនិយាយថានៅណា អេសង្គមមានច្រើនបើបែងចែកសន្តានអាគារឲ្យច្បាស់ ឥឡូវសង្គមហ្នឹងគឺអាសេរីដូចតែឥឡូវខ្ញុំឲ្យបងប្អូនសម័យបើជាគំរូហ្មងផ្ទះមកមកជុំអាសាអូសីឡើងផ្ទះតាមដង្ហែមខាងក្រោយ កាផាតមិនជំនាន់ចាស់ ហ្នឹងហើយឡើងទៅមានផ្ទះគេពី3ហើយมันកាច់ចរាឡើងទៅទៀតអីចឹងទៅអញ្ចឹងថ្ងៃមួយហ្នឹងខ្ញុំទទួលបានទូរស័ព្ទពីពីអា fan ចុះគាត់ក៏ call មកហើយគាត់ថាចប់ចង់មើលផ្ទះមួយនៅកន្លែងទីប្រជុំជនមនុស្សច្រើនហើយតែផ្ទះហ្នឹងនៅជាន់ទី3គាត់ចង់មើលតែមួយជាន់ហ្នឹងទេអញ្ចឹងក៏គាត់អត់បានប្រាប់ពីសន្តានផ្ទះថារបៀបម៉េចអីដែរខ្ញុំក៏ OK ដាក់ថ្ងៃគ្នាទៅអញ្ចឹងនៅពេលដែលខ្ញុំទៅដល់ហ្នឹងដោយសារតែយើងបើកឡានអញ្ចឹងខ្ញុំទៅដល់ហ្នឹងខ្ញុំ call ទៅគាត់អត់អត់ចូលឬមួយក៏ការតំណតំណងយើងវារៀងរអាក់រអួលឡានខ្ញុំគាត់អាចឈប់នៅកន្លែង location ដែលគាត់ដាក់ឲ្យនឹងដែរដោយសារ location ដែលគាត់ដាក់ឲ្យហ្នឹងគឺនៅខាងក្រោមហ្នឹងគឺតំបន់គេរ៉ូស៊ី បាទ អញ្ចឹងខ្ញុំអាចឈប់ឡានសំកាំងនៅហ្នឹងទេខ្ញុំត្រូវរ៉ែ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 កិច្ចឲ្យមកនឹងថាអូក៏ពិតផ្ទះគាត់នៅជាន់ទី3នៅលើអាគារសំណង់ពីសង្គមដែលនៅតំបន់ដែលគេរកស៊ីអញ្ចឹងខ្ញុំក៏ចេះរ៉ែរ៉ែរ៉ែឡានទៅក៏ call ទៅគាត់ចូល call គាត់ចូលគាត់ក៏ប្រាប់ថាអូលោកគ្រូមកមកជុំទៀតមកមកមកជុំទៀតមកឃើញខ្ញុំឈរនៅកែងផ្លូវនេះអញ្ចឹងខ្ញុំក៏ឃើញគាត់មែនអញ្ចឹងគាត់ក៏ប្រាប់ទៅថាឲ្យយើងទៅច្អល់ទៅខាងនោះខាងនោះដើម្បីយកឡានទៅដាក់នៅកន្លែងគេមួយដែលគេជាកន្លែងចំណតឡានអ្នកនៅម្ដុំហ្នឹង គេទទួលផ្ញើទៅ ហ្នឹងហើយទូផ្ញើដាច់យប់អីចឹងណា យល់ហើយ អញ្ចឹងខ្ញុំក៏យកឡានទៅផ្ញើនៅកន្លែងហ្នឹងតែត្រូវដើរមកផ្ទះគាត់ព្រោះអត់អាចយើងមិនមែនវាគៀកទេវាត្រូវដើរដែរដល់ថ្ងៃអីផងដើរមកយើងក៏ទៅចែកគ្នាលេងក៏យើងមិនថាអូដើរមករៀងរៀងខ្លួនដែរយើងសួរគាត់អឺបងនៅណាគាត់ក៏ប្រាប់ទៅថាគាត់នៅនេះនៅនោះ1 2 3ហើយគាត់ក៏រៀងបែកបើកបែកបើកយើងក៏គិតថាប្រហែលជាគាត់ទៅតែឃើញយើងយើងទៅតែស្គាល់គាត់ចឹងការនិយាយស្ដីរបស់យើងក៏វាមិនសូវជារលូនដែរត្រូវប្រយ័ត្នប្រយែងសម្ដីទាំងអស់គ្នាណាមួយខ្ញុំជាចិនសាយគាត់ប្រយ័ត្នទៀតខ្លាចនិយាយទៅខុសគ្រូខុសអី1 2 3ចឹងទៅចឹងការនិយាយស្ដីវានៅរៀងក្រែងចិត្តគ្នារៀបរៀបពេចចឹងគាត់ក៏មានប្រសាសន៍គាត់ក៏និយាយប្រាប់ខ្ញុំគាត់ថាលោកគ្រូអឺបើផ្ទះមានខ្មោចលោកគ្រូឯងអាចកំចាត់បានមែនអត់ អឺចូលសាច់រឿងប្រោយ ខ្ញុំក៏ស្រឡឹងមុខគាត់ខ្ញុំស្រឡឹងមុខគាត់មើលមុខគាត់ហ្មងដោយសារតែអីរាល់ពេលដែលខ្ញុំនិយាយគឺខ្ញុំខ្ញុំតែនិយាយថាខ្ញុំមិនមែនជាអ្នកកំចាត់ខ្មោចទេប៉ុន្តែបើសិនជាក្នុងករណីខ្ញុំទៅមើលផ្ទះហ្នឹងឃើញមានរបស់ដែលមិនល្អខ្ញុំអាចនឹងជួយអស់ពីលទ្ធភាពប៉ុន្តែខ្ញុំមិនមែនជាចិនខ្សែចាក់ខ្មោចទេបញ្ជាក់ ហ្នឹងហើយ OK អញ្ចឹងគាត់ក៏អត់មាត់ប្រពន្ធគាត់ក៏អត់បើម្នាក់ស្រីទៀតដែលជាដៃគូរបស់គាត់ហ្នឹងក៏អត់មាត់ដែរអញ្ចឹងពួកយើងក៏ដើរមកដើរទៅចែកគ្នាគាត់គាត់ប្រាប់ថានឹងគាត់ទិញផ្ទះហ្នឹងតាមអនឡាញតាម app តាម website អីមួយពីរបង់កក់គេទៅគាត់ជ្រុលខ្លួនទៅគាត់ទិញផ្ទះនៅហ្នឹងហើយគាត់ចង់ធ្វើផ្ទះហ្នឹងទៅជាផ្ទះស្អាតបែប condo មានអី decor បែបទំនើបហើយរស់នៅអីចឹងក៏ដើរដើរដើរក៏ដើរដល់កន្លែងដែលត្រូវឡើងទៅផ្ទះគាត់ ដឹងហែម ដឹងថែមចណ្ដើតត្រង់មួយឡើងទៅផ្ទះគាត់ យល់ ចណ្ដាលហ្នឹងគឺបើសិនជាយើងឈរមើលទៅពលឺថ្ងៃពីខាងក្រៅទៅឃើញតែត្រឹមកម្មទី5កម្មទី6ឯងចាប់ពីទី7ទៅគឺងឹតត្រូវការឲ្យយើងបើក flash ពូល ហ្នឹងហើយដើម្បីឡើងទៅដល់កម្មចិត្តដល់កម្មលើបាទមានពូលផ្ទះគេមួយទៀតនៅខាងលើ អញ្ចឹងមានន័យថាជណ្ដើរមួយហ្នឹងរៀងខ្ពស់ភ្លឺក្រោមតិចនេះកណ្ដាលគឺងងឹតអញ្ចឹង យល់ ពួកយើងក៏ចាប់ដើមឡើងគាត់អ្នកឡើងមុនគាត់បងប្រុសនឹងឡើងមុនដៃគូគាត់ឡើងទី2ខ្ញុំឡើងក្រោយគេ អឺ អញ្ចឹងនៅពេលដែលខ្ញុំឡើងទៅដល់ដល់កន្លែងកន្លែងងងឹតគឺពួកយើងចាប់ដើមបើក flash ទូរស័ព្ទរៀងៗខ្លួនដើម្បីមើលអញ្ចឹងច្រើនអត់មានប្រកាន់ដៃទេពីព្រោះអញ្ចឹងសុតហ្មងយល់អត់ okay មានចរាហ្នឹងគឺអញ្ចឹងផ្ទះគេសងខាងសុតហ្មងអញ្ចឹងចរាឡើងទៅងងឹតពួកយើងក៏ឡើងទៅដល់ចិត្តពលឺខាងលើហើយបែរហ្នឹងពលឺហ្នឹងគេដាក់អំពូលពួកអី ក្រហម ទឹកសមុទ្រអំពូលពណ៌ទឹកប៊ិច ចម្លែកមែន ខ្ញុំគិតថាប្រហែលជាហុងស៊ុយគេគិតថាទ្វារផ្ទះគេបែរទៅទិសណាគេដាក់អំពូលទិសហ្នឹងឡើងទៅទៀតផ្ទះជាប់ហ្នឹងដាក់អំពូលពណ៌បៃតង ហឹមប្លែក អញ្ចឹងចរាហ្នឹងវាលែងមានអំពូលសហើយវាទៅជាអំពូលចម្រុះអឺ វាមិនឲ្យផលប្រយោជន៍ ហ្នឹងហើយអញ្ចឹងឡៃហ្នឹងវាចែកឡើងចរាហ្នឹងទៅយើងត្រូវកាច់មិនចេះដើម្បីឡើងទៅ ថ្ងៃហ្នឹងហើយ ទៀតទៀត ថា ប៉ុន្តែអាមកជួរវេរ៉ង់ដាទៅនេះគឺវាមានទ្វារផ្ទះគេ4នៅហ្នឹង 4ផ្ទះ 4ផ្ទះនៅឡើងមកជាន់ហ្នឹងមានផ្ទះ1 2 3 4ហើយខាងនេះគឺអញ្ចឹង បាទ អាទល់ចរាហ្នឹងគឺអញ្ ហើយ ចឹង ឡើងច្រើន ហើយបើយើងចង់ឡើងទៅទៀតយើងយើងខ្វៀងមកឡើងទៅទៀត យល់ ឡើងទៅទៀតផ្ទះ4ហ្នឹងដូចគ្នា ហ្នឹងហើយ ឡើងដល់ហ្នឹងឃើញពូលហើយពួកយើងអត់មាត់ទេក៏គាត់ក៏ពីរអ្នកគាត់ចាប់ដើមដើមមកគាត់បត់ឡើងកាច់ខ្លួនហើយតែខ្ញុំដែលឡើងក្រោយគេនេះខ្ញុំឃើញអានជាងដែលនៅចំអាទល់ចរាឡើងហ្នឹងគឺមានកញ្ចក់មកផ្ទាំងធំដែលគេដាក់នៅកន្លែងហ្នឹងកញ្ចក់មកផ្ទាំងហ្មងធំមែនតើឆ្លោះឃើញទម្រង់មនុស្សយើងហ្មងណាប៉ុន្តែជាកញ្ចក់មួយដែលអត់មានណាសម្អាតទេធូលីដីក្រាស់តោងនៅហ្នឹង មាន អញ្ចឹង ស៊ុំមានអីចឹង មានសុំមានអីតែសុំអ៊ីណុកធម្មតាឯងប៉ុន្តែយើងឃើញយើងខ្លួនយើងឃើញខ្លួនឯងឃើញឆ្លោះឃើញយើងប៉ុន្តែមិនមែនច្បាស់ជាកញ្ចក់ clean ស្អាតទេ យល់យល់ ដូចដីអញ្ចឹងណាហើយឃើញយើងហើយមិនគិតមើលពលឺបៃតងហើយទឹកបិចឃើញខ្លួនឯងនៅក្នុងកញ្ចក់ហ្នឹង អានេះ ហើយងងឹតហ្មងណាចាប់ពីផ្ទះពីរហ្នឹងទៅគឺងងឹតហើយដល់កញ្ចក់ហ្នឹងគឺឃើញតែខ្លួនយើងមួយឯងដែលនៅក្នុងកញ្ចក់ហ្នឹង និយាយទៅនេះខ្លាចខ្លួនឯងហ្មងឃើញភ្លាម ហ្នឹងហើយឃើញយើងខ្លួនឯងបន្តឡើងទៀតឡើងទៀតបងប្រុសហ្នឹងគាត់ថាលោកគ្រូឡើងមុនអីខ្ញុំថាអត់ទេបើឯងឡើងមុនចុះតែខ្ញុំរៀងនៅហ្នឹងហើយវាមិនជាបញ្ហាទេងឹតទៀតហ៎ដល់អាកាច់ហ្នឹងងឹតទៀតហ៎តែវាក៏មិនងឹតដូចក្រមដែរដោយសារតែឡើងទៅមួយជាន់ទៀតហ្នឹងអាមួយវេរ៉ង់ដាហ្នឹងមានអំពូលផ្ទះមួយគេនៅដើមគេប្រើអំពូលពណ៌ស ហេង យើងក៏ឡើងទៅធម្មតាឡើងទៅដល់ហ្នឹងខាងក្រោមកញ្ចក់មែនទេលើហ្នឹងពភូមិនៅអញ្ចឹងនឹងដូចគ្នាទីតាំងតែមួយលើក្រោមពភូមិហើយយើងក៏អត់ខ្លាចអីខ្លាំងដែរព្រោះយើងគិតថាបែរជាអ្នកផ្ទះហ្នឹងគេមានពភូមិកាលរស់នៅរបស់គេអត់មានទីទីអត់មានទីធ្លាដាក់អញ្ចឹងគេដាក់ខាងក្រៅហ្នឹងទៅអីចឹង1 2 3យើងអត់មានអីទៅផ្លៃផ្លៃត្រូវកំណត់ថាជាអរូបជាអីរមករន្ធត់យើងឯង តែបងឯងមានចាប់អារម្មណ៍ថាតើគ្រប់ជាន់ទាំងអស់បន្ទប់អស់ហ្នឹងគឺមានម្ចាស់មានគេនៅឬក៏មិនដែរ មាន ហ្នឹងហើយដល់ជាន់ហ្នឹងស្រែកអ៊ំតែអំពូភ្លើងហ្នឹងគឺគាត់អ៊ំប្រុសម្នាក់គាត់អង្គុយនៅមាត់ទ្វារហ្នឹងកាត់កញ្ចក់ជើងផឹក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 ខ្ញុំក៏អញញ៉ាំដាក់គាត់ក៏អញញ៉ាំដាក់ខ្ញុំទេរហូតដល់ខ្ញុំតែបែរខ្លួនឡើងខ្ញុំមើលគាត់លឿនយើងឡើងហើយយើងមើលគាត់អញ្ចឹងគាត់នៅតែមើលយើងហើយគាត់អត់ញញឹមដាក់យើងទេ អាមើលតាមើលយ៉ាង ហ្នឹងហើយគាត់មើលខ្ញុំប្រតាក់ភ្នែកគ្នាហើយគាត់អត់ញញឹមដាក់យើងទេគាត់ក៏យើងឡើងចិត្តផុតដែរសត្វតែពីរកម្មទៀតផុតភ្នែកមើលគាត់ដាច់កសែភ្នែកគាត់ងើបចូលក្នុងផ្ទះបាត់បិទទីគ្រប់ អូមនុស្ស មនុស្សទេខ្ញុំមើលអត់ដល់ខាងមកទេមើលមនុស្សក្រឹបព្រោះហេតុអីមិនដឹងមនុស្សព្រោះឡើងដល់ផ្ទះនឹងឈ្ងុយ អូ អញ្ចឹងអាចអ្នកផ្ទះគាត់ធ្វើម្ហូបធ្វើអីយើងនៅឈ្ងុយសាច់ជ្រូកឆាប្រៃឡើយឯងពេលហ្នឹងខ្ញុំធំក្លិនអាហ្នឹងឡើងដល់ជាន់លើគាត់ថាឡើងកាច់ពឹបខ្ញុំមិនមើលគាត់ឡើងដល់ពេលគាត់ចូលផ្ទះបាត់យើងមិនអត់អីមើលយើងមិនចាប់ដើមមើលបរិយាកាសនៅលើពីដានចដាហ្នឹងគឺយន់ក្រហមមកផ្ទាំងគេដាក់ពីលើកម្មចដាហ្នឹងមកប្រហែលជា1ម៉ែត្រកន្លះ យន់1ម៉ែត្រកន្លះ ធំណាស់ បរិយាកាសស្អាត ហើយជាន់ហ្នឹងគឺលែងមានមនុស្សនៅហើយគឺបើក flash សុទ្ធតែម្ដងប្រើ7បើក flash សុទ្ធតែម្ដងអញ្ចឹងបើកកាន់ flash ឡើងទៅឡើងទៅក៏ទ្វារ4ដូចគ្នាសងខាងខាងនេះគេវាយឈើបិទពីក្រៅគឺអត់មានមនុស្សនៅទេ យល់ ផ្ទះទៅជាប់ទៀតអាខាងនេះទី2ខ្ញុំឃើញនៅមានកាមេរ៉ាជើងតែកាមេរ៉ាជើងរៀងចាស់អញ្ចឹងខ្ញុំគិតថានៅមានមនុស្សនៅផ្ទះមួយទៀតគឺជាផ្ទះដែលគាត់ដើរទៅចាក់សោហ្នឹងឯងអាជំហានហ្នឹងតែផ្ទះទី2អញ្ចឹងទល់ជាមួយនឹងផ្ទះមានកាមេរ៉ាជើង មុននឹងគាត់ចាក់សោទ្វារហ្នឹងគេមានអាទ្វារដែករួញមកក្រៅ ហ្នឹង ជាន់សិន ហ្នឹងហើយ ទ្វារហ្នឹង auto បើកបានមិន auto ទេបើកបានធម្មតាគាត់ថាទៀងខ្វោកមិនដល់អាទ្វារឈើមួយទៀត បាទ អាមើលបន្លោះហ្នឹងខ្ញុំឃើញចានទឹកត្រីគេដាក់បាយ3ចានហ្នឹង នៅមុខ អាចាន ទ្វារហ្នឹង ទឹកត្រីជ្រក់បាយស្រូបយើង ហ្នឹង ហ្នឹងណាតែគេដាក់បាយមួយចឹបសាច់ពីរដុំពងទា3ចាននៅមាត់ទ្វារហ្នឹង នៅមាត់ទ្វារ មាត់ទ្វារប្រឡោះ ទាញដៃមកហ្នឹង ទាញឃើញនៅហ្នឹងបណ្ដោយអត់តន់ចូលដល់ទ្វារមួយទៀតទេខ្ញុំថាខ្ញុំថាបងឯងលេងខ្ញុំហើយតែបងឯងទិញផ្ទះចឹងគាត់និយាយមួយយើងបណ្ដាគាត់ចាក់សោបណ្ដាចាក់អត់សោចាក់ចូលកាច់បានតែរុញវាអត់ទៅវាតឹងដូចឈើរីកណា ហ្នឹង ដូចឈើរីកវាតឹងណារុញមិនក៏អត់ទៅដែររុញយកជើងជួយរុញធាក់មិនក៏អត់ទៅដែរមួយខ្ញុំក៏ស្អីបងឯងមកទិញផ្ទះអីចឹងគាត់ថាអូអត់ដឹងទេទិញតាម website អីចេះ គាត់ទិញជំនាន់ណាមិនទៅចេះអញ្ចឹង ថ្មីថ្មីវាមិនដាថ្នាក់ដល់យូរណាស់ហេតែគាត់អ្នកនៅស្រុកក្រៅឡើងចុះឡើងចុះរហូតអញ្ចឹងគាត់គិតថាគាត់ទិញផ្ទះហ្នឹងដើម្បីពីអ្នកដៃគូគាត់នៅភ្នំពេញនេះនៅស្រុកខ្មែរនេះការហើយយកផ្ទះហ្នឹងមកធ្វើជាកន្លែងរស់នៅរបស់ខ្លួនឯងនៅពេលដែលគាត់មកស្រុកខ្មែរអញ្ចឹងទៅតែគាត់ថាគាត់ទិញខុសកក់លុយគេហើយហើយកក់មិន50%ទៀតអាងតែផ្ទះហ្នឹងធូរថ្លៃអីផងគាត់កក់បបបបកដាទីប្រជុំជនដែរពួកខ្ញុំក៏រុញទ្វារអស់ចិត្តអស់ចង់ហើយពួកយើងក៏និយាយអញ្ចឹងបើឯងមានតែហៅជាងសោមកហើយមិនអញ្ចឹងទេឬមួយក៏ជាងទ្វារហើយអញ្ចឹងយើងចូលអត់កើតយើងឆាហើយមើលអត់កើតទេបងស្រីហ្នឹងក៏គាត់និយាយថាមានឃើញជាងសោនៅគៀននឹងហែមបត់ចូលមកហ្នឹងមានជាងសោមួយអញ្ចឹងមានតែត្រូវហៅគាត់ឡើងមកហើយអញ្ចឹងខ្ញុំក៏ប្រាប់ថាអញ្ចឹងចាំខ្ញុំចុះទៅភ័យដែរមិនមែនថាខ្លួនឯងចង់នៅទេចុះបើខ្ញុំចុះទៅម្នាក់ឯងចដើមឯងគិតមើលមើលយើងចុះទៅគាត់ថាអត់ទេលោកគ្រូខ្ញុំចុះវិញចាប់ដើមរុញគ្នាចុះគាត់ចុះគាត់ចុះតែម្ដងទាំងពីរ អឺ ប៉ុន្តែខ្ញុំប្រាប់គាត់ថាបើចុះចុះទាំង3មួយយើងរៀបបវ៉ែខ្លួនទ្វារនឹងក្រឹប បើក បើកខ្លួនឯង រឿងប្រោយអូមក រុញទ្វារចូលងាចក្រានបាយសិនអត់អីទេណាចូលឆែកចក្រានបាយឲ្យអស់សឡឹងទៅឃើញយន់ពីរផ្ទាំងយន់ក្រហមគេចាក់មួយពីដានខាងលើហ្នឹងពីរផ្ទាំងចេះមួយផ្ទាំងចាស់ហេមួយផ្ទាំងទេប្រឆិតចេះហើយខ្ញុំអត់តបានឃើញមួយមួយផ្ទាំងនេះទៀតទេព្រោះយើងបាំងកតុកគេងមួយហើយចក្រានបាយយើងបាំងហើយអញ្ចឹងខ្ញុំចាប់ដើមមើលចក្រានបាយហើយអស់ខ្ញុំចូលដល់កតុកទឹកខាងក្រៅអត់អីទេ ពួកអត់មានផ្ទះអត់មានអីដែរអញ្ចឹងយើងអត់មានមើលអីច្រើនទេអឺទៅឃើញកញ្ចក់អីអត់អត់ខុសអត់អីទេយើងក៏និយាយមួយគាត់តែអត់បាននិយាយអីច្រើនទេគាត់ថាអឺទៅនិយាយទៅតែបាន10 second 30 20 second អីទេពេលចូលផ្ទះហ្នឹងក៏បើកទ្វារចូលបន្ទប់ទ្វារចូលបន្ទប់ហ្នឹងគឺចំហស្រាប់អត់ចាំបាច់បើកទេក៏ដើរចូលទៅវឹបបងពីរហ្នឹងក៏ដើរទៅមុនដើរទៅមុនខ្ញុំដើរទៅក្រោយអាទ្វារដែលយើងចូលផ្ទះនេះវាអត់ទាន់បិទទេខ្ញុំឃើញអ៊ំម្នាក់ដែលផ្ទះទល់មុខហ្នឹងដែលមានកាមេរ៉ាជើងហ្នឹងណាគាត់បើកទ្វារក្រាស់ខ្ញុំចេញមកអើតមើលឃើញខ្ញុំឃើញឃើញគាត់អើតចេះ អឺតែគាត់ឃើញខ្ញុំគាត់បិទទ្វារវិញក្ឌឹងអញ្ចឹងខ្ញុំមើលពីក្នុងផ្ទះឃើញគាត់នៅខាងក្រៅព្រោះទ្វារទល់គ្នា យល់យល់ ប៉ុន្តែហើយណាក៏មានមួយគ្រួសារដែរដល់ហើយខ្ញុំចេញទៅមើលខាងមើលកន្ទុកនឹងហើយខ្ញុំចេញមកខាងក្រៅបាយដឹងអត់នៅខាងក្រៅហ្នឹងគឺមានសឡុងមានអីរបស់ហ្នឹងគេក្រាគ្របកណាត់សកណាត់ខ្មៅស្អីស្អីគេគ្របអញ្ចឹងណាដូចតែគេយកទៅអញ្ចឹង ហ្នឹងហើយ តែនៅខាងលើយ័ន្តក្រហមមាន5ផ្ទាំងនៅជញ្ជាំងខាងឆ្វេងដៃជ្រុងតែយើងឈរទៅនៅជ្រុងអេខាងស្ដាំដៃនៅជ្រុងមានឃ្លោកមួយធំដែលចងទៅដោយកថាហើយមកចំហៀងខាងនេះឃើញមានយ័ន្តកញ្ចក់8ទិសដូចជា3កញ្ចក់ដាក់ទឹមគ្នាក្នុងផ្ទះចម្លែកយ័ន្ត8ទិសគេដាក់នៅទ្វារហើយមិនក៏ដាក់នៅក្នុងផ្ទះ ហ្នឹងហើយ អញ្ចឹងខ្ញុំគាត់ថាហឹមផ្ទះម្ឯងគឺខ្លាំងណាស់សាហាវណាអឺអឺគេហៅថាចម្លែកខ្លាំងមែនតើហើយខ្ញុំថាបើឯងទិញបើអត់មានមកមើលទេអីឃើញផ្ទះអញ្ចឹងទៅទិញទៀតអ្នកដែលគប់ជេរផ្ទះហ្នឹងឲ្យគាត់នោះគេប្រាប់ថាផ្ទះហ្នឹងពីមុនផ្ទះគ្រូគ្រូទាយគេរើគេតែគេយកអត់តាន់អស់អញ្ចឹងដល់យើងខំទិញហើយគេយកទៅអស់ហើយគេសម្អាតអស់ហើយតែអត់មានអ្នកណាសម្អាតឲ្យទេឲ្យលុយគ្រប់ហើយក៏ បាត់ បាត់ដល់អស់គ្នាហ្មងបាត់ទាំងអស់ទាំងអ្នកសញ្ញេទាំងអីបាត់តិចសល់តែមេភូមិមេភូមិថាគេទៅណាបាត់អស់អត់ឃើញអត់អីទៀតអញ្ចឹងគាត់ក៏សម្រេចចិត្តថាឲ្យជាងចូលមកសិក្សាដេគ័រ រឿងជាហ្នឹងចាំទៅដល់ក្រោយចាំខ្ញុំនិយាយពួកខ្ញុំចាប់ដើមវាស់ខ្ញុំក៏ចាប់ដើមថាអត់អីទេបងអញ្ចឹងយើងធ្វើធម្មតាពួកយើងចាប់ដើមវាស់ទិសវាស់អីខ្ញុំក៏វាស់ឈរមកវាស់អាទ្វារខាងក្រៅទ្វារយើងចូលតាក់ទ្វារហ្នឹងយើងឈរវាស់ដើម្បីចង់ដឹងថាទ្វារចូលពីក្រោយហ្នឹងទិសណាទិសណាអីផ្សេងផ្សេងចឹងទៅស្អីគាត់នៅខាងក្នុងនៅខាងយ័ន្តហ្នឹងអាវេរ៉ង់ដាខាងក្រៅណាយល់ទេគាត់ដើរមកវេរ៉ង់ដាមើលឃើញផ្លូវ ហ្នឹងហើយ ហ្នឹងគាត់នៅមិនដឹងជជែកគ្នាដោយថាផ្ទះនោះវាហប់ផងខ្ញុំស្រែកឮគេនិយាយថាអាអូនណាអាអូនអូនអើយអូនឯងចុះមកខ្ញុំក៏ដើរចេញទៅមើលថាជានរណាស្រែកហៅ ចេញទៅវេរ៉ង់ដា អត់ទេខ្ញុំចេញមកអាឡៃចដាដែលយើងខាងក្នុងឡើងចូលនេះអាចចូលពីចដាឡើងទៅវិញ អូ ខ្ញុំឈរខ្ញុំឈរវ៉ាទ្វារខាងក្នុងឈរវ៉ាទ្វារដដែលខ្ញុំក៏រកសំឡេងហ្នឹងតែឮសំឡេងអាសេរីមិនមែនគេស្រែកដូចយើងអញ្ចឹងអាសេរីគេហៅអាគេហៅយើងតែខ្លាចគេឮ អូនណាអូនបងឯងនៅលឿអត់ចុះមកចុះមកខ្ញុំអឺតខ្ញុំអត់ហ៊ានទៅអឺតទៀតព្រោះខ្ញុំខ្លាចថាមិនដឹងថាអ្នកណាឬមួយក៏តំបន់ហ្នឹងយើងដឹងហើយយើងអត់ស្គាល់ភូមិសាស្ត្រហើយវាគួរឲ្យខ្លាចយើងមិនដឹងថាគេល្អឬមួយក៏មិនល្អតែខ្ញុំដឹងថាជាមនុស្សអត់មកទៀតមកសន្ទុះខ្ញុំឈរវាស់ចក្រានបាយវានៅគៀកទ្វារដែរខ្ញុំលឺគាត់ស្រែកមកបណ្ដោយពួកអាអូនឯងធ្វើអីហ៎ទ្រុងក្តាំងទ្រុងក្តាំងអស់តុកអស់អីចៅតាដេកអត់លួយទេហើយចេញមកបន្តិចមើលដល់ខ្ញុំចេញតែអឺតមួយពីរនាក់ហើយខ្ញុំអ្នកចេញទៅហើយពីរនាក់គាត់គាត់ដើរមកតាមក្រោយពួកខ្ញុំនៅកន្លែងហ្នឹងវាចិត្តជាង ហ្នឹងហើយហ្នឹងហើយ គាត់បត់ដៃអ៊ំដែលកាត់កញ្ចក់ជើងហ្នឹងគាត់ឈរពីអាចន់គាត់នឹងបត់ដៃហៅខ្ញុំចុះយល់ទេខ្ញុំក៏រត់ខ្ញុំក៏ដើរទៅនោះដើម្បីប្រាប់ពីរនាក់នោះថាគេហៅយើងចុះហើយមានរឿងអីទៅដល់ពីរនាក់នោះខ្ញុំឃើញម្នាក់ប្រុសហ្នឹងខ្ទប់មាត់ខ្ទប់ម្នាក់ស្រីហ្នឹងធំចេះហើយម្នាក់ស្រីហ្នឹងយំហ៎ហើយរត់ចុះទៅក្រោមនឹងបាត់ ដូចឃើញអី ដូចឃើញអីហើយខ្ទប់ខ្ទប់ស្រែកហើយហើយលោកគ្រូលោកគ្រូតែសិនហើយចុះទៅក្រោមនឹងបាត់ចុះបាត់ហ្មងស្រែកតែខ្ញុំចុះហ្នឹងខ្ញុំអត់ឃើញអីទេអ៊ំស្រីនេះគាត់ស្រែកប្រាប់ខ្ញុំថាគាត់បើកទ្វារគាត់ថាលោកក្មួយមកនេះ អូនផ្ទះទល់មុខ ហ្នឹងហើយគាត់ប្រហើបមកគាត់មកនេះចូលមកនេះមកខ្ញុំមើលគាត់ចុះយើងមិនគេរត់យើងមិនរៀបរត់ទៅដែរតែយើងនៅស្ទាក់ស្ទើរទ្វារអត់បិទមិនដឹងថាទៅត្រូវម៉េចឥឡូវម៉េច ហ្នឹងហើយ ស្ថានភាពហ្នឹងចោលផ្ទះគេឬមួយក៏រត់ទៅតាមគេ ឥឡូវវាយធ្វើម៉េចហើយមានអ៊ំហ្នឹងមកស្រែកប្រាប់យើងចឹងទៀតហើយយើងនៅក្នុងអាមាត់ចដើហ្នឹងហ្មងខាងក្រោយចដើខាងនេះផ្ទះផ្ទះដែលយើងត្រូវមើលខាងនេះផ្ទះអ៊ំហ្នឹង យល់យល់ គាត់គាត់ចូលមកមើលមកលោកមួយចូលមកហើយខ្ញុំមើលផ្ទះមើលគាត់ផងងាកមកផ្ទះនេះផងអង្គុយនៅកណ្ដាលផ្ទះហ្នឹងហ្មងអាទ្វារយើងមើលទៅវាមិនធ្លុះដល់ទ្វារចេញទៅពេលដណ្ដាគាត់ផ្អែកណាអញ្ចាំងមិនមែនចំទ្វារណាព្រោះទ្វារមានមានអញ្ចាំងមួយហើយមិនប្អួយមែនទេអាប្រឡោះ អឺអឺអឺ គាត់អង្គុយនៅហ្នឹងហើយគាត់យកអាដែកអាដែកដូចដែកថែបអាដែកចាក់គ្រឹះ ហ្នឹងហើយ ចាក់ខ្លួនឯងឯង ហោស្អី ផោតែខ្ញុំឃើញតែមួយឈ្វិចឯងប្រហែលជា2 2វិនាទីឯងអង្គុយចាក់ខ្លួនឯងចឹងមកហើយអ៊ំនឹងស្រែកទៀតហ៎ចូលមកតែលើកនេះលែងអឺតហើយអាសេរីហៅយើងមិនឮចេញរៀងច្រើនទៅច្រើនទៅឃើញសឃើញអីមកចឹងខ្ញុំក៏ចាប់ផ្ដើមតាក់ទៅចង់ចេញពីថយមួយជំហានពីផ្ទះនោះថារកចូលផ្ទះនឹងសិនហើយអ៊ំក៏លោកក្មួយចូលមកចូលមកចូលមកខ្ញុំរៀបដើរទៅស្រាប់ខ្ញុំឃើញផ្ទះគាត់ណាងឹតឆឹងខាងក្នុងផ្ទះណាគឺអត់មានពន្លឺអំពូលទេគឺឃើញតែគាត់ឯងមិនយល់ដូចខ្លាំងភ្លើងយើងឃើញតែយើងអញ្ចឹងហើយគាត់ក៏ពិសេសលោកក្មួយចូលមកចូលមកខ្ញុំក៏រៀបបោះមួយជំហានទៀតពូនឹងក្រោមនឹងស្រែកនៅលើហ្នឹងអត់មានអាណានៅទេចូលមក អូអូអូជប់ជប់ជប់សុំវគ្គដល់ខាងតិចអូ ខ្ញុំតែថារឿងហ្នឹងអត់មានអត់មានកំណត់អប់រំអីទេប៉ុន្តែលងសុតខ្ញុំដឹងថាអ៊ំហ្នឹងគាត់ឲ្យសញ្ញាណមូលហេតុអីផ្ទះគាត់នៅខាងនេះផ្ទះដែលខ្ញុំមើលនៅនេះខាងអីមិនគាត់ប្រាប់ថាលឺសំឡេងតុកទូនៅលើផ្ទះ ហ្នឹងហើយហ្នឹងហើយខ្ញុំពងឆ្ងល់ដែរ ខ្ញុំខ្ញុំចាប់កន្លែងហ្នឹងបានតាំងពីដំបូងម៉េះដែលខ្ញុំរត់ទៅប្រាប់គេថាផ្ទះហ្នឹងមានបញ្ហាហើយចង់មកវិញមកស្អីដែលខ្ញុំគាត់តែលឺអញ្ចឹងយើងមិនកន្លែងយើងមិនមែនលឺគេនិយាយយើងរត់ទៅភ្លាមណាយើងមិនធ្វើកន្លែងអីថង់ការឈូកខ្ញុំថង់ការឈូកខ្ញុំដាក់ដាក់ក្តារ ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ នៅក្នុងផ្ទះ ក្នុងផ្ទះមួយណាផ្ទះ ផ្ទះ យើង ផ្ទះផ្ទះដែលខ្ញុំមើលហ្នឹងដាក់នៅចង្ក្រានបាយគេដកចេញមកដាក់នៅចង្ក្រានបាយ ហើយយើងធ្វើម៉េច ចូលយកអត់ថង់ហ្នឹងគឺក្តារខ្ញុំចោលបណ្ដោយតំណមហ្មងក្តារត្រូវមានថង់ជាប់បោះមកដល់ចណ្ដើហើយរត់ទៅវិញទៀតវឹប ស្ទុះហ្មងអង្គុយអញ្ចឹងដែរតែស្ទុះងើបឈរកាន់ដែករត់មកហ្មងគាត់ថាខ្ញុំចុះចដាពឹបខ្ញុំចុះដូចលោតអញ្ចឹងណា ខ្លះ 6កម្មខ្ញុំលោតចុះបឹបទ្វារនោះបាំងហើយបានគាត់ ហើយនិយាយនិយាយទល់មុខហ្នឹងមិនចឹង ផ្ទះហ្នឹងបិទទ្វារ បាត់យាយហ្នឹងដែរ បាត់មិនបិទទេដូចចំហទ្វារតែអត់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 ឃើញយាយបាត់វត្តមានយាយហ្នឹងមិនយល់ យល់ ហើយក៏ញ៉ាំចាប់អារម្មណ៍ថាយាយហ្នឹងដែរពីព្រោះអ៊ំស្រែកថាអត់មានមនុស្សនៅគឺខ្ញុំខ្លាចយាយហ្នឹងជាងខ្លាចអ៊ំដែលខ្ញុំឃើញនៅក្នុងផ្ទះហ្នឹងទៀតចុះមកដល់ក្រោមដល់ផ្ទះគាត់គាត់វិញហៅចូលក្នុងផ្ទះគាត់ខ្ញុំចាប់ដើម មួយដែលកាត់កញ្ចក់ជើង ហ្នឹងហើយ ទេ គាត់ថាអាទីឯងណាហ៊ានមកនេះទិញផ្ទះអត់មានមើលផ្ទះមើលអីស្រួលបោឯងផ្ទះហ្នឹងគ្មានអាណានៅទេជន់ហ្នឹងគេនឹងអត់កើតតែឃើញគេវាយក្តារពីរហ្នឹងឯងក្តារពីរហ្នឹងគេសុទ្ធតែគ្រូគេមកវាយព្រោះគេនៅអត់កើតហើយផ្ទះហ្នឹងអាអាមួយគាត់ថាអាមួយដែលផ្ទះអាទីឯងទិញហ្នឹងណាអាមួយហ្នឹងវាបំបាត់តែគេ ហ្នឹងហើយ រហូតដល់អ្នកដែលនៅផ្ទះជាមួយនៅលែងកើតរហូតដល់គេរើចេញអស់គេទុកផ្ទះហ្នឹងឲ្យគាត់មកហើយគេឲ្យលុយគាត់គាត់ទិញស្រាផឹករហូតចឹងទៅរហូតដល់អាផឹកដល់បាត់បង់សតិអ្នកណាឈួតនឹងស្រាបដ ாய் ណាអុកលុកបោកចានបោកឆ្នាំងអ្នកចិត្តខាងនៅអត់កើតទេចឹងអាពីផ្ទះដើមគេរើទៅហើយអ៊ំនេះអ៊ំដែលគាត់នៅទល់មុខដែលយើងឃើញហ្នឹងណាគាត់ហ្នឹងកំមុកចាស់អត់មានគ្រួសារណាទេចឹងក៏អត់មានជំរឿថាត្រូវរើទៅណាទេ ចឹងគាត់នៅហ្នឹងតែចៃដន្យហ្នឹងផ្ទះហ្នឹងវាអ៊ូវាលងឡើងពេកយាយហ្នឹងនឹងថ្ងៃហ្នឹងគាត់អ៊ំស្រីហ្នឹងគាត់មានអារម្មណ៍អត់សប្បាយចិត្តឬមើលមួម៉ៅឯដែរចឹងណាគាត់ទៅកទួទ្វារផ្ទះហ្នឹងដើម្បីប្រាប់ឯងប្រមឹកឯងចេះចេះចេះឯងផឹកស៊ីឯងកុំអីអួបនួស្អីឆ្លោះគ្នាទៅថ្លង់ណាអាតាហ្នឹងយកអាចចំណងដៃប្រវិញគាត់កាច់ចុះគេឃុំគាត់ដូចគេឃុំចឹងកាច់យកមកចាក់យាយហ្នឹងនៅពេលរងដាខាងក្រៅកន្លែងខ្ញុំឈោមទ្វារហ្នឹងមានថាគាត់យាយហ្នឹង មានបញ្ហានៅទ្វារផ្ទះមួយចេះអាទ្វារផ្ទះនៅខ្ញុំទៅមើលថែតអូនគាត់មានបញ្ហានៅមុខនេះហើយតែក៏ជន់ហ្នឹងក៏ហើយអាមួយហ្នឹងក៏គាត់ចាក់សម្រាប់ខ្លួនឯងនឹងអាដៃហ្នឹងដែរយល់ឡែងហ្នឹងណា យល់ ហើយក៏ផ្ទះហ្នឹងក៏ចាប់ដើមលែងមានអ្នកមកនៅជាងអីអីធ្លាប់មកធ្វើគឺធ្វើអត់កើតរហូតដល់គេយកយន់យកអីមករៀបពេញហ្នឹងគឺអត់មានផ្ទះហ្នឹងអត់មានគ្រូទីណាមកពីមុនទេគឺគេម្ចាស់ផ្ទះសមាជិកបងប្អូនរបស់អាប៉ែមួយដែលគាត់ផឹកស្រាហ្នឹងគាត់មករៀបដើម្បីកុំឲ្យរំខានអ្នកចិត្តខាង ប៉ុន្តែនៅតែរំខានដល់ដែរហ្នឹងហើយអញ្ចឹងដល់ពុំតែនិយាយហ្នឹងស្រីប្រពន្ធគាត់អ្នកធ្វើម្ហូបហ្នឹងគាត់ថាឯងនិយាយឯងឯងនិយាយទៀតហើយតែនិយាយដឹងថារឿងទៀតហើយចាំមើលទៅអ៊ំនឹងថាអើយយើងក៏ពិបាករស់ដែរបើប្រមូលមូលមតិគ្នាធ្វើការដោះស្រាយបានក៏វាល្អមួយយ៉ាងដែរអញ្ចឹងនិយាយទៅឲ្យគ្នាដឹងកុំឲ្យគ្នាមកនៅមានបញ្ហាខ្ញុំក៏សួរគាត់ចឹងចែកមិនចែកអញនៅតែពីរនាក់មិនមិនព្រមធ្វើចេញគាត់ថាឲ្យរើចេញមិនបើអាអ៊ីមួយស្ដាប់នឹងប្អូនគាត់ហ្នឹង កមុំចាស់ប៉ុន្តែដូចចង់និយាយថាមនុស្សដែលមានបញ្ហាកមុំចាស់ប៉ុន្តែព្រោះនៅតែឯងណាជាមនុស្សដែលនៅតែឯងអត់នៅជាមួយបងខ្លួនឯងទេ យល់ យល់ឡើយហ្នឹងឯងហើយអាផ្ទះលើហ្នឹងក៏ផ្ទះអ៊ំអ៊ំហ្នឹងទិញឲ្យដែរទិញឲ្យតាំងពីសង្គមយូរហើយតាំងពីជំនាន់យូរហើយហើយក៏គាត់នៅក្នុងដាច់តម្លៃគ្នាដូចអត់មានស្និទ្ធស្នាលជាបងជាប្អូនដែរគ្រាន់តែជាប់សាក់ខ្សែគ្នាថាជាបងប្អូនគាត់រើផ្ទះចេញនិយាយនឹងទៅតាមរហូតថាមិនទៅចោលគាត់អញ្ចឹង ចឹងក៏វិលមកនៅផ្ទះនេះវិញមកតែក៏មកនៅផ្ទះនេះអត់មានលងគាត់អីទេអ្នកលើហ្នឹងក៏អត់មានលងគាត់អីខ្លាំងខ្លាណាស់ដែរដែលទៅគាត់រស់សុកតែគាត់ថាដូចគាត់ដូចអ្នកយាមលើហ្នឹងអញ្ចឹង យល់យល់ អ្នកណាឡើងអីគាត់សួរអញ្ចឹងហើយឡើងទៅមានការអីអីអី1 2 3 ហើយនឹងគាត់អ្នកដាក់ ម៉ែហ្នឹងអត់ដឹងថាអ្នកណាអ្នកណាបន្ទាប់មកគាត់ថាយន់ដែលបិទនៅចដាហ្នឹងគឺគាត់អ្នកឲ្យគេបិទអាចដាធំផ្ទះហ្នឹងដោយសារតែគាត់មកនៅទៅគាត់អត់ស្រណុកខ្លួនឯងអញ្ចឹងគាត់រកទៅដើម្បីបិទទៅកុំឲ្យ អ្នកលើចុះហមបានអីចឹងណាអាពេលចឹងគាត់ឲ្យគេដាក់ចដាឡើងទៅបាញ់ជាប់នៅហ្នឹងអានោះបាញ់ហើយគាត់ថាវាបាញ់ហើយព្រៀបចុះមកវិញហ្នឹងវាឃើញអាដាបគប់ដែកមកវាដួលធ្លាក់លើចដាទាំងឡាច់ជើងបាក់ដងកបិតសងខាងហ្នឹងហ្នឹងថ្ងៃដាក់យន់ហ្នឹងចឹងគាត់ថាគុំអីគាត់និយាយចឹងណាគាត់ថាគុំអីសំណងនេះចាស់ហើយមិនមកធ្វើមិនមកនៅទេគាត់ថាគាត់នៅថ្ងៃនេះ គាត់ចាំតែលេះទេថ្ងៃណាដែលគេថាសំណុកនេះនៅលែងបានគាត់ក៏ចាក់ចេញតាមលេះគេអញ្ចឹងទៅអញ្ចឹងក៏ពួកយើងក៏ទៅជែកគ្នាទៅថាត្រូវម៉េចឥឡូវធ្វើឬមួយក៏ត្រូវនៅក៏បងប្រុសហ្នឹងគាត់ក៏ថាអត់ទេគាត់អត់នៅទេគាត់សុខចិត្តបោះលុយនឹងចោល នេះជាបងប្រុសហ្នឹងឃើញហើយ បងប្រុសហ្នឹងគាត់ថាម្នាក់ស្រីនេះឃើញអង្គុយមិនមែនអង្គុយទេបើឯងឈរឈរលើប្រគុណបាត់ជើងណាតែប្រគុណផ្ទះហ្នឹងមិនមែនប្រគុណអាសម័យទំនើបយើងអង្គុយកាច់ទេហាអង្គុយ ហ្នឹងឯងអង្គុយចឹង ហ្នឹងឯងឈរអត់អង្គុយបាត់ជើងឈរលើប្រគុណឈរលើជើងពីរឈរណាកន្លែងប្រគុណហ្នឹងហើយសោយដាក់ប្រពន្ធគាត់ហើយបានគាត់ខ្ទប់មុខហ្នឹងអញ្ចឹងអាពេលដែលគាត់ដើរមកពេលដែលខ្ញុំស្រីហៅគាត់ហ្នឹងគឺមិនគាត់ដើរមកពីវេរដងដាឃើញនៅមុខបន្ទប់ទឹកហ្នឹងហ្មងពេលដែលខ្ញុំបកមកវិញហ្នឹងបាទខ្ញុំឃើញគាត់ហត់អោបចុះទៅក្រោមហ្នឹង អស់នៅ អស់ អូយនៅពេលបងឯងនិយាយឲ្យខ្ញុំឃើញមុខបងឯងទស្សនភាពមួយហ្នឹងអាក្លេកទឹកឃើញមនុស្សពងកញ្ចាក់ក្លេកមកខាងនេះឃើញលោកមួយ ចឹងមកខ្ញុំចង់និយាយថា អត់ដឹងថាទៅណា ចង់និយាយថា បងអូ រឿងនេះបើឲ្យនិយាយថាជាកំណត់អប់រំវាអត់មានអប់រំអីអត់មានអត់មានអីអប់រំទេ វាល លង ង សតហ្មង អូសាហា លងសតហ្មងហើយអ៊ំហ្នឹងគាត់ថាអ្នកដែលឃើញអ៊ំស្រីលងចេះគាត់ថាធ្លាប់មានម្ដងកាលហ្នឹងដូចជាអាចារ្យអាចារ្យថាគេអះអាងថាគេអ្នកបកកែខាងអរូបចាប់ផ្នែកចាប់អីចឹងណាមកទៅក៏ឃើញទម្រង់ស្រីចឹងដែរអញ្ចឹងគាត់ថាផ្ទះហ្នឹងប្រហែលជាឲ្យតែអ្នកណាដែលមានរស់ស៊ីខាងហ្នឹងគឺគេឲ្យឃើញទាំងពីរអ្នកអីចឹងទៅតែខ្ញុំគឺពិតជាវល់មែន អូខ្ញុំអាចយល់គ្រាន់តែឈុតឥឡូវបងប្អូនយើងគិតបកក្រោយវិញឡើងចរាភ្លើងទឹកសមុទ្រភ្លើងបៃតងកលេកចំពីមុខផ្លូវងងឹតស្រុបមានកញ្ចក់មួយឃើញមុខខ្លួនឯងមកខាងចាស់ខាងចាស់ពណ៌ខៀវមកខាងចាស់ពណ៌បៃតងអានេះអាខ្លួនឯងខ្មោចថ្ងៃមានអីទៀតទៅ ចាំមកខ្ញុំថាខ្ញុំអត់លើរឿងនេះមកនិយាយដោយសារតែចេះខ្ញុំព្រោះខ្ញុំធ្លាប់និយាយថាខ្ញុំនឹងនិយាយរឿងខ្មោចណាស់ដែលមានកណិតអប់រំប៉ុន្តែរឿងនេះខ្ញុំរកកណិតអប់រំអត់មានហើយខ្ញុំនឹងប្រាប់ថាឲ្យបងប្អូនអាចសម័យចេញឬមួយក៏វាសំហេតុសំផលដែលมันហួសនិស័យនៅព្រោះមកឲ្យហួសនិស័យអត់ជឿតែរឿងនេះវាដូចកុនគេ set up មកអញ្ចឹង អូដូចកុនហ្មងបងអើយ រឿងហ្នឹងមួយឯងដែលខ្ញុំមានអារម្មណ៍ថាដូចនៅក្នុងកុនហ្មងគឺខ្លាំងមែនតើ បងឯងគ្រាន់តែនិយាយប៉ុណ្្នឹងខ្ញុំសម័យឃើញឈុតអាពងជើឆ្លោហត់អោបចេញមកមើលខាងនេះពងបកដៃមើលខាងនេះពងចាក់ពោះអូ បើសិនជាក្នុងករណីបងឯងជាខ្ញុំគេសួរថាចុះមិនមិនហត់ក្នុងនាមខ្ញុំខ្ញុំអត់ដឹងថាអារម្មណ៍គេដូចមិនដូចអារម្មណ៍ខ្ញុំទេណាខ្ញុំទៅមើលផ្ទះគេខ្ញុំមានអារម្មណ៍ថាបើសិនជាគេរត់ខ្ញុំដូចមេខ្ញុំដូចម៉ែឪគេចឹង បាទ ចុះបើគេស្លន់នឹងរឿងហ្នឹងខ្ញុំស្លន់នឹងរឿងហ្នឹងដែរអ្នកណាជួយអ្នកណា អត្តាអត្តនោនេថា ហ្នឹងហើយដល់ពេលគាត់រត់ទៅពីប្រុចអត់មានប្រាប់យើងថាឃើញអីទេហើយយើងអត់ទាន់ឃើញដែរ បាទ គាត់រត់ទៅប្រុចយើងកន្លែងមកឃើញខ្លួនឯងយើងបិទទ្វារអត់បិទទ្វារផ្ទះគេអត់មិនទៅហើយអ៊ំនេះហៅទៀតមិនតណាឥឡូវអ្នកខំនោះដល់ហៅហៅទៀត អូតែអ៊ំខាងក្រោយក៏គាត់គាត់ប្រកែឲ្យម៉ូដែរណាគាត់ គាត់ថាគាត់ថាចេះ ដេកអត់បានណា គាត់ថានៅលើនឹងអត់បានទេកាលពីដបងដបងមកអ្នកផ្ទះហ្នឹងអត់គេអត់មានធ្វើអីសោះគាត់លឺសំឡេងដែរក្ដុងក្ដាំងឬដួលដបស្រាដបអីអាដបដូចយើងតម្លាក់ដបអីវាវាមិនមែនប្រើតែទីងត្រង់ត្រង់ទៅហ្នឹងលឺអាសំឡេងចឹងរហូតថាគឺពិបាកនៅមែនតើគាត់ថាពិបាកនៅហើយគាត់នឹងហើចេញម្ដងហើយពីរដងហើយទៅនៅបរិយទៀតនោះប៉ុន្តែនៅអត់កើត ចឹងមកគាត់ធូធាដែរ អឺគាត់ថាកូនកូនគាត់នៅស្រុកក្រៅទៅអីដែរតា អឺ តែគាត់ថាគេគាត់នៅសុកទៅវាមិនអីទេកូនចៅចិញ្ចឹមទៅចេះតែបាយទឹកបាយទឹកម្លឹងឡើងហាត់ប្រាណអី1 2 3 4ដើរអីចឹងទៅក៏គាត់មិនមកតែគាត់ណាគាត់ចេះតែចាំយាមទៅព្រោះដឹងថាអត់មានអ្នកណាទៅធ្វើអីទេលើហ្នឹងអញ្ចឹងអ្នកណាឡើងគាត់ចេះតែស្រឡឹងមុខហើយ នេះអ្នកត្រូវឆ្នោត ហើយឆ្នោតជាងគេហ្មងហើយខ្លាំងណាស់តែគាត់ថាវាមិនជារឿងនេះវាមិនទៅជាអាក្រក់អីមានឈាមមានអីឬមួយក៏អីតែវាវាវល់វាលងយើងសុតហ្មងឯងយល់ដល់ពេលខ្ញុំសម័យទៅចេះចុះបើខ្ញុំចូលផ្ទះយាយហ្នឹងតើមានរឿងអីកើតឡើង អូយ សម័យអត់ចាញ់ណាខ្ញុំភឺជាងគេប៊ីសទាំងចូលเลยដោយសារតែទៅហៅអ្នកយើងមិនហៅអ្នកចិត្តមុនទេយើងឃើញអញ្ចឹងយើងមិនទៅហៅអ្នកណាចិត្តយើងដើម្បីជួយយើងសិនគេអ្នកក្រុមផ្សេងមកថាលើនោះអត់មានអ្នកណានៅទេ